បាទទូទស្សនិកជនជាទីគោរពបាទថ្ងៃនេះយើងបានជួបភ្ញៀវពិសេសរបស់យើងម្ដងទៀតបាទគឺលោកសង់ហ្វ្រង់សតាន់លោកសង់ហ្វ្រង់សតាន់ជានាយកគ្រប់គ្រងវិទ្យុបារាំងអន្តរជាតិ RFI ហើយនឹងជាអ្នកជំនាញវិភាគព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ PNN បាទសួស្ដីលោកសង់ហ្វ្រង់សតាន់សួស្ដីលោកប៉ែនម៉ូណាបាទប្រធានបទដែលយើងត្រូវជជែកគ្នានៅថ្ងៃនេះគឺតកតងទៅនឹងប្រទេសចិនបាទប្រទេសចិនដែលជាមហាយៈនៅអាស៊ីនឹងពេលនេះត្រូវគេមើលឃើញថាកំពុងតែចំណាយថវិកាសន្ធឹកសន្ធាប់ណាស់ដើម្បីបង្កើនសមត្ថភាពយោធារបស់ខ្លួនបាទចិនជាប្រទេសលំដាប់ទី2នៅក្នុងលោកបន្ទាប់ពីសហរដ្ឋអាមេរិកដែលបានចាយថវិកាសន្ធឹកសន្ធាប់ណាស់ទៅលើវិស័យយោធាបាទលោកសង់ហ្វ្រង់សតាន់តើលោកអាចដឹងបានទេថាចិនចំណាយថវិកាប្រមាណក្នុងមួយឆ្នាំមួយឆ្នាំទៅលើវិស័យយោធាដែលគេចាត់ទុកថាចិនស្ថិតនៅលំដាប់ទី2ក្នុងការចាយប្រាក់សន្ធឹកសន្ធាប់ទៅលើវិស័យយោធានឹងបាទជាបឋមគេត្រូវដឹងថាតាំងពីឆ្នាំ2001មកថវិកាយោធារបស់ចិនកើនឡើងជានិច្ចកើនជាមធ្យមភាគប្រមាណ 12% ពីមួយឆ្នាំទៅមួយឆ្នាំឧទាហរណ៍ជាក់ស្ដែងថវិកាយោធានៃប្រទេសបានកើនប្រមាណ 11.2% នៅឆ្នាំ2012 10.7% នៅឆ្នាំ2013និង 12.2% នៅឆ្នាំ2014ជាផ្លូវការកញ្ចប់ថវិកាឆ្នាំ2014របស់ប្រទេសចិនសម្រាប់វិស័យយោធាមានជាទឹកប្រាក់ប្រមាណ 132,000 លានដុល្លារតែបើតាមការអះអាងរបស់ក្រសួងការពារជាតិអាមេរិកកាំងតួលេខពិតប្រាកដនៃថវិកាយោធាចិនសម្រាប់ឆ្នាំ2014អាចមានចំនួនលើស 200,000 លានដុល្លារស្រេចបាត់ទៅហើយតួលេខនេះនៅទាបជាងពាក់កណ្ដាលយ៉ាងតិចបើប្រៀបធៀបទៅនឹងថវិកាយោធាឆ្នាំ2014របស់សហរដ្ឋអាមេរិកដែលមានរហូតទៅដល់ជិត500,000លានដុល្លារបាទមើលទៅចិនបានចំណាយថវិកាសន្ធឹកសន្ធាប់មែនទៅលើវិស័យយោធាប៉ុន្តែបើប្រៀបធៀបទៅនឹងសហរដ្ឋអាមេរិកចិនចំណាយតិចជាងអាមេរិកនឹងដល់ទៅ2ដងឯណោះក៏ប៉ុន្តែហេតុអីបានជាពិភពលោកនាំគ្នាជ្រួលច្របល់នាំគ្នាផ្អើលនាំគ្នាចាប់អារម្មណ៍ទៅលើការចំណាយថវិកាសន្ធឹកសន្ធាប់របស់ចិនទៅលើវិស័យយោធាកញ្ចប់ថវិកាយោធាចិនធ្វើឲ្យគេបារម្ភដោយហេតុតែមូលហេតុច្រើនយ៉ាងម្យ៉ាងគឺកង្វះដំណាភាពជុំវិញទឹកប្រាក់ពិតប្រាកដនៃកញ្ចប់ថវិកាយោធាអាយ៉ែបានជាទាំងអាមេរិកទាំងជប៉ុនសុទ្ធតែអះអាងថាទីក្រុងប៉េកាំងលាក់តួលេខពិតប្រាកដនៃកញ្ចប់ថវិកាយោធារបស់ខ្លួនម្យ៉ាងទៀតគឺមកពីចិនបង្កើនថវិកាយោធាជូនចំពេលដែលមហាយៈមួយនេះកំពុងមានចំនួនទឹកដីជាមួយជប៉ុននៅសមុទ្រចិនខាងកើតនិងជាមួយបណ្ដាប្រទេសអាស៊ាននៅសមុទ្រចិនខាងត្បូងម្យ៉ាងចុងក្រោយគឺមកពីគេនៅមើលមិនធ្លុះឆន្ទៈនិងមហិច្ឆតារបស់ចិនតើចិនបង្កើនថវិកាយោធាដើម្បីគោលដៅអ្វីគ្មានណាមើលធ្លុះឡើយសម្រាប់ទីក្រុងប៉េកាំងតាមរយៈការបង្កើនថវិកាយោធាចិនគ្រាន់តែចង់ពង្រឹងយុទ្ធសាស្ត្រការពាររបស់ខ្លួនតែប៉ុណ្ណោះផ្ទុយទៅវិញបណ្ដាប្រទេសជិតខាងរួមមានជាអាចជប៉ុនវៀតណាមនិងហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងឥណ្ឌាអះអាងថាអ្វីដែលចិនបាននឹងកំពុងបន្តអនុវត្តគឺយុទ្ធសាស្ត្រវាយលុកត្រៀមប្រយុទ្ធដើម្បីក្រសោបយកទឹកដីនៅសមុទ្រចិនខាងកើតនិងនៅសមុទ្រចិនខាងត្បូងបាទក្រៅពីបញ្ហាពង្រីកយុទ្ធសាស្ត្រវិស័យសមត្ថភាពយោធារបស់ខ្លួនហ្នឹងក៏មានការវិភាគខ្លះមើលឃើញថាកញ្ចប់ថវិកាច្រើនសន្ធឹកសន្ធាប់របស់ចិនទៅលើវិស័យយោធាក៏មកពីចិនហ្នឹងមានការព្រួយបារម្ភបញ្ហាផ្ទៃក្នុងរបស់ខ្លួនគឺបញ្ហាពិសេសគឺបញ្ហាសន្តិសុខផ្ទៃក្នុងតែលោកមើលឃើញអញ្ចឹងដែរគេខ្ញុំយល់ឃើញថាបើទោះបីជាគ្មានការគំរាមកំហែងណាមួយជាក់ស្ដែងមកលើបូរណភាពទឹកដីនិងសន្តិសុខរបស់ប្រទេសខ្លួនក៏ដោយក៏ថ្នាក់ដឹកនាំចិនមានអារម្មណ៍មិនល្អដែរភ័យខ្លាចអស្ថិរភាពនៅខាងក្នុងប្រទេសនិងមកពីក្រៅប្រទេសធ្វើឲ្យរបបកុម្មុយនីសដែលជារបបផ្ដាច់ការនឹងរលំបាក់ជាងនៅថ្ងៃណាមួយម្ល៉េះមានតែអំណាចយោធាមួយទេ
ដែលអាចដាប់ស្ថានភាពផ្ទៃក្នុងបាននិងអាចធ្វើសត្រូវបរទេសញញើតដោយឡែកកំណើនថាវិការយុធិរបស់ចិនមិនមែនជាការសាកល្បងឆ្លើយតបទៅនឹងគ្រោះថ្នាក់ដែលនឹងអាចកើតឡើងភ្លាមៗទេក្នុងពេលនេះវាជាមធ្យោបាយសម្រាប់បម្រើមហិច្ឆតារបស់ចិនក្នុងរយៈកាលមធ្យមឬក្នុងរយៈកាលវែងបានន័យថាចិនត្រូវតែមានសមត្ថភាពយុធាសមល្មមនឹងមិត្តរបស់ខ្លួនដើម្បីការពារប្រទេសជាតិដើម្បីបំពេញបេសកកម្មអន្តរជាតិធំៗនាពេលអនាគតក្នុងនាមជាមហាអំណាចពិភពលោកនិងដើម្បីការពារផលប្រយោជន៍របស់ចិននៅបរទេសចុងឬមិនចុងជាលទ្ធផលជាក់ស្ដែងកំណើនថវិកាយុធារបស់ចិនពីមួយឆ្នាំទៅមួយឆ្នាំនឹងគឺជាមហិច្ឆតាប្រកែកមិនបានរបស់ទីក្រុងប៉េកាំងក្នុងការបង្កើនអនុភាពយុធានៅទីបំផុតអនុភាពអំណាចនយោបាយរបស់ខ្លួននៅក្នុងតំបន់នៅលើឆាកអន្តរជាតិបាទក៏ប៉ុន្តែបើសិនជាយើងពិនិត្យឲ្យមែនទែនយើងឃើញថាឥឡូវនេះបើយើងមើលពីក្រៅទៅឃើញថាចិនបង្កើនថវិកាច្រើនណាស់ទៅលើវិស័យយោធាដើម្បីពង្រឹងសមត្ថភាពសក្តានុពលយោធារបស់ខ្លួនប៉ុន្តែឈរនៅលើការពិតជាក់ស្ដែងវិញគឺឃើញថាសមត្ថភាពយោធារបស់ចិនដូចជាមិនសូវជាខ្លាំងក្លាប៉ុន្មាននៅឡើយទេតើវាជាគូអីព្រួយបារម្ភទេក្នុងការដែលពិភពលោកទាំងមូលកំពុងចាប់អារម្មណ៍ហើយព្រួយបារម្ភអំពីសមត្ថភាពយុទ្ធសាស្ត្ររបស់ចិនក្នុងថ្ងៃនេះមែនទេលោកប៉ែនម៉ូណានយោបាយពង្រឹងអំណាចយុទ្ធសាស្ត្រនេះត្រូវបាននឹងកំពុងបន្តអនុវត្តដោយប្រធានាធិបតីចិនជាបន្តបន្ទាប់ជិត20ឆ្នាំកន្លងមកហើយវានឹងមិនអាចបញ្ចប់ទេបើសិនជាចិននៅតែសម្បូរថវិកាសម្រាប់ចាយវាដូចសប្តាហ៍ថ្ងៃតទៅទៀតប៉ុន្តែគេត្រូវដឹងថាក្នុងគ្រានេះជាង 50% នៃកញ្ចប់ថវិកាយុទ្ធសាស្ត្ររបស់ចិនត្រូវចាយទៅលើការជួសជុលរក្សាទុកដាក់អាវុធចាស់ចាស់និងជាពិសេសលើប្រាក់ខែរបស់ទាហានដែលមានចំនួនច្រើនលើសលប់គឺប្រមាណ2,285,000នាក់ឯណោះនេះមិនទាន់និយាយដល់ការបាត់បង់ថវិកាផងដែលអាចមានចំនួនរហូតដល់ទៅរាប់សិបរយលានដុល្លារដែលហេតុតែអំពើពុករលួយនៅក្នុងជួរកងទ័ពចិននេះបែបផ្សេងទោះជាថវិកាយោធារបស់ចិនកើនលឿននិងកើនច្រើនយ៉ាងណាក៏ដោយក៏ទឹកប្រាក់សុទ្ធដែលត្រូវចាយទៅលើផលិតកម្មអាវុធនិងបរិការថ្មីៗនៅមានកម្រិតនៅឡើយដោយឡែកក្នុងគ្រានេះចិនចាយប្រាក់ជាពិសេសទៅលើការកែទម្រង់រចនាសម្ព័ន្ធយោធានោះគឺការកាត់បន្ថយកងកម្លាំងជើងគោកដើម្បីបង្កើននិងពង្រីកកងទ័ពជើងទឹកមិនតែប៉ុណ្ណោះអនុភាពយោធារបស់ចិននៅមានលក្ខណៈជានិមិត្តរូបនៅឡើយទេឧទាហរណ៍នាវាផ្ទុកយន្តហោះទី1បង្អស់របស់ចិនឈ្មោះ Liaoning នឹងដែលបានចុះទឹកកាលពីខែកុម្ភៈឆ្នាំ2013មិនទាន់អាចដំណើរការជាក់ស្ដែងមែនទែននៅឡើយទេនិយាយរួមសមត្ថភាពយោធាបច្ចុប្បន្នរបស់ចិននៅមានកម្រិតនៅឡើយម្ល៉េះហើយអេរីយ៉ាបាត់ជួនកាលកាចនឹងរឹងរូសខ្លាំងរបស់ចិននៅក្នុងសមុទ្រនៅក្នុងចំនួនទឹកដីជាមួយជប៉ុនឬជាមួយសមាជិកអាស៊ានខ្លះគឺជាការកំញើញបំភ័យជាងការគំរាមកំហែងពិតប្រាកដបាទដោយសារតែអស់ពេលខ្ញុំសូមថ្លែងអំណរគុណចំពោះលោកសង្ឃសុសតាន់សម្រាប់បទអន្តរកម្មនៅថ្ងៃនេះបាទ